ណិតប្រិតប្រណមអោនក្រាបគុំអង្គប្រសាសដាលើកហាត់ប្រណិតប្រិតប្រណមអោនក្រាបគុំអង្គប្រសាសដាសម្ពុតជាមកុដលសិរិសាមេសង្ឃាជាអធិបតីខ្ញុំសូមនឹកគុណមេត្តាបិតាគ្រូបាអាចារ្យមានគុណក្រៃខ្ញុំសូមនឹកគុណមេត្តាបិតាគ្រូបាអាចារ្យមានគុណក្រៃរលឹកនឹកគុណម្ចាស់ទឹកដីបារមីអស់លោកជាទេវតាខ្ញុំសូមនឹកគុណគ្រូតូចគ្រូធំទាំងគ្រូសំណុំគ្រូសង្វាយព្រះនឹកទុនគ្រូតូចធំទាំងគ្រូសំណុំគ្រូសង្វាយអញ្ជើញចំពងព្រះវេស្ណុងកាយលោករសាដោតន្ត្រីខ្ញុំសូមគោរពដល់លោកមេបាជាពុបពាចាកូនប្រុសស្រីឯកឧត្តមលោកខ្ញុំទាវជាអធិបតីលោកប្រុសលោកស្រីជាទីស្នេហាមិនតមិនតបជាប់ទៅទៀតខ្ញុំអង្គភិវិតលោកគ្រូអាចារ្យតបតបជាប់ទៅទៀតខ្ញុំអង្គភិវិតលោកគ្រូអាចារ្យគោរពច័ន្ទរស្មីសំអាងកាយនិងកម្មរា7ចុងភៅមេក្រូនៅអ្នកភ្លេងស្រួលលេងពីរស់ស្រួលច្រៀងអាយ៉ៃគោរពចុងភៅមេក្រូនិងអ្នកភ្លេងស្រួលលេងពីរស់ស្រួលច្រៀងអាយ៉ៃកាហ្វេក៏រសជាតិពេញចិត្តក្រៃថ្ងៃនេះថ្ងៃជ័យសេរីមហាហង្សខ្ញុំបាទសុំទោសទុកក្រែងឆ្កងទំនុកខុសក្លឹមសាយអហង្សកាមាមិសុំទោសទុកក្រែងឆ្កងទំនុកខុសក្លឹមសាពលពៀងមិនត្រូវនឹងចិនដែរអស់កាយវិការយ៉ាងណាក្តីកលេចមើលម៉ោង9ចិត្តកលាស់ញាតលោកមេបាលោកក៏ច្រើនណាស់ខ្ញុំសូមកាត់ខ្លះលេងដោយខ្លីខ្លីខ្លាចហួសវេលាម៉ោងចងដៃលៃសេចក្តីក្នុងមង្គលការអញ្ជើញអាប់សបបមានលាំងអ្នកនាងនំនួនស្ងួនកញ្ញាអញ្ជើញអាប់សបបមានលាក់អ្នកនាងនំនួនស្ងួនកញ្ញាអញ្ជើញឡើងមកនឹងចចាយបាទលៃបងគួងបងមានការហៅរកស្រីបងឯងមកជួបនឹងគូដៃតាទីថែមទៀតយ៉ាពីរស់ណាស់មកចាចាស្វាគមន៍មុំមកដល់ហើយបងឯងមកជួបនឹងគូដៃឬបងស្រែកហៅរកអូនជាស្រីបងមានកិច្ចអីស្ដីតាមការ
ីសុនៈខតាំងសមង្គលបានដល់បណ្ឌិតវ៉ែនស៊ីថាតាទីថែមថយសុនៈខតាំងសមង្គលបានដល់បណ្ឌិតវ៉ែនស៊ីថាដល់គូនកញ្ញាលឹមលីតាជាគូវាសនាណាប្អូនស្រីចាំឲ្យទេវតាលោកអ្នកមានបុណ្យជាគូព្រឹទ្ធប្រអិនពិនិត្យចង់មកដៃលោកអ្នកមានបុណ្យជាគូព្រេងព្រឹទ្ធប្រអិននិមិត្តពិនិត្យមកដៃឲ្យយើងពីរអ្នកនាំក្រាំងកន្ត្រៃយកទៅចងដៃដល់លោកមេបាភូមិសំបុកស្រុកសំបូរនគរមានជ័យណាអូណាទៅភូមិសំបុកស្រុកសំបូរនគរមានជ័យណាអូណានាំនៅផោះភីគ្រឿងបរិក្ខាតពីទេវតាចង់ទៅដីនាំទាំងលៀបផងនិងជ័យផងបំណងប្រអិនជីកោសីយកទៅគល់ហើយចងដៃឲ្យជោគឲ្យជ័យកូនស្រីប្រុសគេយល់ហើយយល់ហើយកិច្ចម្ចាស់បងប្រាប់ម្ចាស់អូនថ្វាយមកគុំម្ចាស់បងសាធុម្ចាស់អូនថ្ងៃនេះរីករាយសប្បាយឥតឧបមាស្ដេចនៃទេវតាលោកបានប្រមើលមើលមកឋានកណ្ដាលលោកដឹងថាអ្នកនៅឋានកណ្ដាលលោករៀបចំកិច្ចមង្គលការអ្នកបណ្ឌិតសេរីនាមវ៉ែនស៊ីថានិងកញ្ញាបញ្ញពិតកល្យាណីស្រីគ្រប់លក្ខលឹមលីតាអ្នកនាងទាំងពីរតាមកំពីក្រាំងមាសស្នេហ៍ភក្តីស្ពានស្នេហ៍អមតៈប្រអិនបញ្ជាក់ថាគូព្រេងនឹងគ្នា168ជាតិមកហើយណាអូនអូគូជាមួយគ្នា168ជាតិហើយបងរាប់ទាំងជាតិនេះគឺជាតិទី168វាចំទៅលើកំរាលមាសភ្នំមាសភ្នំពេជ្រណាបើណាចាជាគូពីអតីតជាតិជាមួយគ្នាហើយបងបាទជាការប្រកាសហើយអញ្ចឹងបានជាថ្ងៃនេះប្រអិនបានប្រជុំអស់ទេវតាទាំង10ទិសបូអាគ្នេយ៍តសិននិរដីបច្ចឹមពាយប់ជាប់អដរៃអេសានហៃធេមាអបរិមាឲ្យតាមថែរក្សាលោកប្រុសបណ្ឌិតសេរីវ៉ែនស៊ីថានកញ្ញាលឹមលីតាទោះនឹងទៅផ្លូវណាទីកន្លែងណាគឺជួបលៀបជួបជ័យជួបនឹងមនុស្សល្អមិនខានឡើយណាអូនចាប្រអិនមានផ្ញើរបស់អីចង់ដៃខ្លះទេបងញ៉ាកន្ត្រៃមាសក្រាស់ប្រាក់របស់មានលក្ខរបស់ស័ក្តិសិទ្ធិពិតជាកើតនៅសេរីសួស្តីក្រៅអំពីលើសអំពីនេះទៅទៀតប្រអិនបានបដិស្ថានបង្កើតក្រុមហ៊ុនមួយទៀតឲ្យលើសនឹងក្រុមហ៊ុនសពថ្ងៃដែលលោកប្រកបរបរអាជីវកម្មលោកបង្កើតក្រុមហ៊ុនឲ្យកូនប្រុសកូនស្រីបណ្ឌិតសេរីនិងស្រីគ្រប់លក្ខអ្នកនាងដាក់ចុះដោះឡើងតាមដៃនៅចំនួនរបស់ខ្លួនណាបើណាចាបងចាក្រុមហ៊ុននោះមានឈ្មោះថាវ៉ែនស៊ីថាលឹមលីដាខូ LTD Limited ល្អម៉េះសូមបីតាប្រអិនក៏សាទរចងដៃឲ្យក្រុមហ៊ុនធំមួយទៀតណាបងបាទដើម្បីឲ្យអ្នកទាំងពីរជោគជ័យសេរីคลายជា billionaire អំពីក្មេងតតំណែងរហូតដល់ចាស់ទានម្ចាស់អាញឹមបន្តិចមកទទួលពរចាល្អណាស់បងបាទកូនកលាស់ទេអត់ចេះខ្មែរទៅយីចេះខ្មែរតាលោកគ្រូចេះខ្មែរដែរណាបាទខ្ញុំឃើញភ្ញៀវអន្តរជាតិមកច្រើនក្រែងមិនចេះខ្មែរចាបាទប្រែតឹងតឹងសង្ស័យកូនកាត់ហ៎បងបាទបើអត់ចេះខ្មែរអានឹងខ្ញុំនិយាយតាមភាសាយើងជនជាតិយើងចិននឹងខ្ញុំចេះហីបងឯងចេះចិនដែរបាទកុំឃើញសបុលខ្មៅយ៉ាងថាមិនចេះសោះនោះវាចេះខ្លះដែរមិនមែនសុតទេមិនកោសុតទេជាប់ត្នេះជាប់ត្នោះប៉ុន្តែមកនៅស្រុកនេះហើយគឺចិត្តតែឈាមជាប់ជាប់ពីកោមកខ្លះកាត់ពីនោះមកខ្លះនឹងប្រទេសយើងហើយអញ្ចឹងហីបងបាទបើកងខ្ញុំគាត់មកពីស្រុកចិនសុតនឹងឯដំទៀន
កងមកឯងជនជាតិចិនអាចកងខ្ញុំអត់សូវចេះខ្មែរទេចេះម៉ាត់ម៉ាត់ប៉ែនម៉ាយាយខ្ញុំគាត់ខ្មែរទេណាចាចឹងមកឯងកូនកាត់ចិនបងណាចៅចិនហើយល្អណាស់បងអើយកូនចៅចិនអញ្ចឹងហែហើយកងមកឯងប៉ិតជាមកពីស្រុកចិនមែនមកស្រុកចិនមកសុតហ្មងមកពីស្រុកចិនហ្នឹងស្រុកណាវិញបងហូជីមិញហេអេខេត្តកងមិញហូជីមិញស្រុកចិនអូហូជីមិញអូខេត្តកងមិញខេត្តកងមិញអញ្ចឹងចេះនិយាយចិនច្រើនថាអញ្ចឹងឯងបងនិយាយច្រើននិយាយតែចិនហ្នឹងកងខ្ញុំគាត់មានសិលធម៌ល្អណាស់លើកលែងតែថាហើយបើជួបគ្នាបងប្អូនយើងនិយាយតែចិនសុទ្ធទេតែបើថាមានបងប្អូនខ្មែរទៅនឹងម្នាក់ពីរគាត់អត់ឲ្យនិយាយចិនទេខ្លាចបងប្អូនខ្មែរស្ដាប់អត់បានថាយើងនិយាយដើមគាត់អូយល្អណាស់គាត់អញ្ចឹងល្អណាស់បងឥឡូវបរិញ្ញាចិនខ្ញុំពីប្រមាត់បានទេចិនជៀបសួរគាត់ថាម៉េចដែរបងជំមានអីបើគ្រាន់ថាខ្លាចគីឡូនិយាយខុសចិនតកែវឲ្យចិនពេញហេតាចិនចិនដូចគ្នាទេតាភាសាស្ដាប់បានដូចគ្នាហ្នឹងនេះឯដំលោកជំទាវបើខុសជួយប្រាប់ប្អូនផងនេះចាចិនម៉េចចិនជំៀបសួរគាត់ថាម៉េចជំៀបសួរចិននេះហ៎នេះហ៎យ៉ាងហីចុះញ៉ាំបាយញ៉ាំបាយជក់ហ្វាន់ហ្នឹងចេះមែនទេបើចិនខ្ញុំអត់សូវចេះកុកងឿឯងហើយបកកែអីវិញខ្ញុំបកកែចិនទាជីវអូបកាយចិនទាជីវហើយ100ពាក្យអីចេះប្រមាណពាក្យអី100ពាក្យចេះសឹងតែទាំងអស់មកនិយាយតាទាជីវរហូតដែរចឹងចេះរលអីចឹងរលល្អបងហើយលោកជំទាវចេះទាជីវដែរទេចេះលោកជំទាវសិតចេះទាជីវអូនឯងកុំសួរទាជីវសួរហុកគៀនវិញអូនមិនបានតែឲ្យសួរហុកគៀនឡាច់ឆ្លើយទៅខុសខ្មាសគាត់ហីហើយយើងអួតក្តែងក្តែងសិតចេះសឹងទាំងអស់ឥឡូវខ្ញុំសួរជំនាញបងឯងណាសួរចិនទាជីវបាទចិនទាជីវញ៉ាំបាយថាម៉េចអង្កើមអង្កើមអីអង្កើមវៀតណាមសង្ស័យកាត់វៀតណាមហ៎មិនមែនកាត់ចិនទេបងឯងអង្កើមនឹងញ៉ាំកើមនឹងបាយចាការកើមអានឹងត្រីបាយចាឥឡូវចិនទាជីវហ៎ចាញ៉ាំបាយញ៉ាំបាយគេថាជាពឹងចុះញ៉ាំបបរញ៉ាំបបរជាមួយហើយញ៉ាំទឹកត្រូវទេលោកជំទាវហើយត្រូវញ៉ាំទឹកជាជួយហើយចុះបើញ៉ាំស្រាញ៉ាំស្រាជាជីវចុះចៃមែនហ៎ចុះស្មាននិយាយលេងកាគាត់តែគេមិនអួតអូយបកកែមែនបងហើយចុះបើចិនញ៉ាំជ្រូកខ្វៃគេថាម៉េចដែរបងជ្រូកខ្វៃហ៎ចាយ៉ាងមានថាម៉េចឲ្យតែមានជ្រូកខ្វៃញ៉ាំចេះញ៉ាំទៅប្រែមកប្រែអូភាសាហ៎ចាញ៉ាំជ្រូកខ្វៃហ៎នឹងគេស្មានខ្ញុំអត់ចេះហ្នឹងញ៉ាំជ្រូកខ្វៃអូនជាក់សៀទៅជ្រូកខ្វៃសៀទៅជាក់សៀទៅចុះបើទាទាអាំងចឹងហ៎អានឹងពងទាយ៉ាងយើងថាជាក់សៀអាក់ទៅទាខ្វៃហ៎ហើយចាំមន់មន់កោយជាក់សៀកោយហាយឲ្យកោយហាយទៀងលែននេះជាក់សៀកោយសៀកោយផងទៅទៅទៀងលែនណានោះរុយរោមាត់ឲ្យដល់ណាហ្នឹងហីល្អបងចាំបញ្ញាបកាវិញគេថាម៉េចញ៉ាំបកាជាក់ហេប៊ីហើយមិនបាត់ទៅចាញ់ហេប៊ីវិញអូហេប៊ីបកាក្រៀមហេជាក់យ៉ាវហេអីយ៉ាវហេប្អោបកាជាក់ហេអូហេហ្នឹងបកាហេបកាហើយចាំបញ្ញាមឹកមឹកជាយេហឺយេហឺហ្នឹងក្រៀមហ្នឹងអើក៏ក្រៀមណាស់ឲ្យយេហឺមឹកហ្នឹងអញ្ចឹងហីបាទចុះបើយើងញ៉ាំគោដុតគេថាម៉េចដែរបងគោដុតជាអមអាំងណែអមនេះខ្មែរណាហាលេងជាសៀគូអូជាសៀគូហើយបងអាចុះបើប្រហុកចំហុយបើប្រហុកចិនមានហូបណាអីចិនកាត់ខ្មែរដូចខ្ញុំចូលចិនណាខ្ញុំប្រាប់ខ្ញុំស្គាល់អស់ត្រឹមក្រៀមហឺអញ្ចឹងដល់ប្រហុកជាប៉លហុកអូប្រហុកចិនគេហៅថាម៉េចប៉លហុកអូប៉លហុកអីកងខ្ញុំថាជាប៉លហុកហើយចុះកងមកឯងចេះភាសាអីកងខ្ញុំអត់ហូបផងអូអត់ចេះហូបប្រហុកហ៎ដាក់ឲ្យមួយចានលើកហាត់គាត់អត់ធ្លាប់អារសជាតិហ្នឹងគាត់ហាត់គាត់អោះខៅប៉ែអូបរជាអាជាមីឡអុយអុយអីអូបរជាជាមីឡអុយអុយហ្នឹងថាម៉េចអូបរជាហ្នឹងថាខ្ញុំមិនហូបទេអាជាមីឡហ្នឹងថាហូបមិនកើតអុយអុយហ្នឹងអុយដែរហ្នឹងណាអូ
អោយដូចខ្មែរយើងដែរហើយចុះបន្លែចិនហាមិចបងបន្លែខ្ញុំចំណាំមើលបើមិនដឹងថាម៉េចប៉ិនបន្លែចំណាំមើលអត់ដល់មានឆាយឆាយបន្លែហើយស្អីខ្លះបងយកគួយឆាយអូមែនតាំងឆាយចាបែកឆាយចាជីឆាយចាប់ឆាយហេចាប់ឆាយសឡនេះសឡនេះមិនដាក់បន្លែខ្ញុំសួរកងខ្ញុំថាចុះហ្នឹងម៉េចបានចាប់ឆាយអញ្ចឹងកងកងថាអាហ្នឹងចាប់ឯងរាប់ជីកណោសាស្រីងៅលាក់ឆិតប្រូចកៅចាប់ចាប់10ឆាយបន្លែ10មុខចាប់ឆាយចឹងសឡតែបងអីបាទឡចាស់ចិនមិនខ្ញុំស្មានដល់អត់ចាស់ចិនតាក្លែងមើលឃើញកូនប្រុសកូនស្រីអង្គុយទៅទឹមគ្នាហេតុអីមិនសូវហ៊ានញញឹមចឹងបងបាទអ្នកទាំងពីររាសីខ្ពស់ដូចគ្នាប្អិនត្រង់មានបរិយបន្ទូលថាបើអង្គុយក្បែរគ្នារួមរស់ក្បែរគ្នាហ៊ានញញឹមអស់ទំនាយថាលុយហោចូលលុយហោចូលហើយលុយហោចូលស្មានឯងមិនទាន់ដាក់ថងលុយទទួលទេចាហេតុនេះបានអាដាមលោកជំទាវរៀបចំឲ្យអ្នកបណ្ឌិតសេរីសិដ្ឋានិងកញ្ញាលីដាហ្នឹងឈរញញឹមមុខនៅមុខហាងអាងាចចាចូលញ៉ាំម៉ោង6អីទៅដល់ម៉ោង9អីថ្លែងណរគុណភ្ញៀវចប់ចុះមកបើកប្រអប់រូបបេះដូងមើលឃើញថាលុយហូរចូលនឹងពេញចំណងដៃចេះមិនចាំញ៉ាំពេលល្ងាចហ៎អីមែនប៉ុណ្ណឹងឯងងាចណោបើកទៅណោះទៀតអូឮថាទំលាយ3អាគារជាប់គ្នាចឹងឯងម៉ាក់ណែអូ3អាគារ3អាគារអាគារណាខ្លះម៉ែចាអូអាគារណាខ្លះដែរហូបល្ងាចហ្នឹងអាគារណាខ្លះដែរចា BCD អាគារ BCD ជាប់គ្នាអូយល្អណាស់អរគុណលោកជំទាវអរគុណកូនកឡោះដែលបាននាំគ្នាហៅអាគារអាគារលេងពីរបីម៉ាត់ទុកជាការរាប់អានចុះបងឯងមានខ្លួនម៉េចគេនិយាយអាគារហូបល្ងាចនេះចុះបើខ្ញុំឈ្មោះគីហើយក៏ខំអាគារអាគារម៉េះអូតើនិយាយអីប៉ះពាល់ឈ្មោះបងឯងក្នុងវចនានុក្រមគេស្អីអាគារអូចឹងអូននិយាយខុសបងឯងអូននិយាយខុសអូននិយាយថាអាគារទៅកុំអាគារឲ្យម្លឹងណេះពេកអូសំទោសបងសំទោសនិយាយខុសគីគីហ្នឹងចិនថាកូនប្រែថាកូនអ្នកដែលស្រឡាញ់ដាក់ឈ្មោះគីហ្នឹងច្រើនស្រឡាញ់កូនដូចថាកូនប្រុសគេដាក់ទីគីកូនស្រីដាក់មួយគីកូនសំណប់ប្រុសកូនសំណប់ស្រីណាចាហ្នឹងហើយឈ្មោះបងឯងមានតែអន់អីបងមានអន់ណាចាឈ្មោះល្អសឹងអីហ្នឹងសូម្បីពាក្យខ្មែរយើងឲ្យតែមានគីគីហ្នឹងក៏ល្អដែរគីអត់តែមានគីកន្លែងលុយចាធនាគារហ្នឹងមិនលុយធនាគារមិនលុយអូយចុះបណ្ណាគារនោះណាគារមិនយើងបើកណាគារមួយយើងនិយាយតែដើមទុនអស់ហ្មងមិនលុយចាសួរគីរបស់សួរគីណាណាក៏ចង់បានយីចុះពន្ធធនាគារអឺចុះឈ្មោះមកឯងក៏ល្អម៉េះបងលើកលែងអាហ្នឹងមួយដកចាញ់ហីដកចាញ់ចាបងចាអត់ត្រូវធៀបគ្នាទេខ្ញុំមកល្អហើយឃើញកូនប្រុសកូនស្រីកើតនៅក្នុងតកូលដល់ខ្ពង់ខ្ពស់ជាកូនប្រកបដោយកតញ្ញូចំពោះលោកឪពុកអ្នកម្ដាយកតញ្ញូចំពោះលោកឪពុកអ្នកម្ដាយហ្នឹងមានប្រមាណដែរបងបាទខាងនេះភាសាបងប្អូនជនជាតិចិនអីក៏លោមានជួយប្រែផងក្នុងពាក្យខ្មែរយើងកតញ្ញូមាន4មួយកតញ្ញូកតវេទីដឹងគុណតបគុណប៉ុន្តែលោកប្រុសបណ្ឌិតស្គាល់ហើយលោកដឹងហើយលោករៀនបានជ្រៅជ្រះរៀនបានច្រើនជាងយើងផងណាប៉ុន្តែនេះដូចអូនឯងសួរហើយបងនិយាយទៅកតញ្ញូមាន4កតញ្ញូទី1កតញ្ញូកតវេទីដឹងគុណហើយតបគុណព្រោះយើងនៅអាស៊ីនេះកូនមានភារៈថែរក្សាឪពុកម្ដាយចានៅពេលដែលឪពុកម្ដាយគាត់រីថាយមិនសូវសបោប្រាក់ខែកូនគេរកបានជូនប៉ាជូនម៉ាក់មកសบายឲ្យគាត់សบายរីករាយបញ្ជនវែងមិនថាអញ្ចឹងទេណានឹងកតញ្ញូកតវេទីហើយដឹងគុណតបគុណដឹងឲ្យតបផងអ្នកខ្លះបានតែដឹងឯងមិនបានតបទេអ្នកអូកូនខ្លះបានតែដឹងតែអត់តបហ្នឹងហើយមកពីរៀនវិញម៉ែឪមានគុណគុណជាទុំងន់ធំជាងធរណីមួយឆ្នាំដែលតែអើតម្ដាយម្ដងហងអូបានតែសូបានដឹងអត់បានតបណាចាហើយតបតបដោយបច្ច័យ4សនាសនៈកលានភេទជ្ជៈចៃវរៈបណ្ណបាតគ្រឿងហូបគ្រឿងចុកកលែងក៏ស្នាក់នៅកាអាវសាវស្បៃថ្នាំជាបាលថ្នាំបើកម្លាំងជ
ជូនគាត់ចាបងកតញ្ញូខន្តីនេះបុរាណលោកតាបើឪពុកម្ដាយស្ដីយើងជាកូនកំសៅតយកល្អយើងគោរពម៉ាក់ប៉ាយើងកូនយើងកើតមកឃើញយើងគោរពម៉ាក់ប៉ាចេះជូនម៉ាក់ប៉ាមានកតញ្ញូចំពោះម៉ាក់ប៉ា learn from the old man រៀនតាមយើងយើងក៏បានសុខបានសុខដោយសារកូនពឹងបានចាកតញ្ញូមួយទៀតកតញ្ញូតាធរឲ្យប៉ាម៉ាក់លោកសបាយចិត្តស្គាល់ធរកតញ្ញូមួយទៀតជាកតញ្ញូទី4មិនសូវល្អទេគឺកតញ្ញូជាន់កកតញ្ញូមិនបានជាន់កបងបាទជាការពិតមានកតញ្ញូជាន់កអញ្ចឹងមែនរូបភាពគឺកតញ្ញូតែធាតពិតគឺជាន់កជាន់របៀបម៉េចទីហោប៉ាម៉ាក់កាឲ្យចែកវិឡាឲ្យមកកលែងឲ្យកូនរស់នៅអាំងដប៉ង់ដងរស់នៅរួមជាមួយគ្នាម្ចាស់ការលើខ្លួនឯងតែកូនកតញ្ញូនេះគេច្រើននិយាយថាប៉ាម៉ាក់អើយកូនមិនទៅណាបែកឃ្លាតឆ្ងាយពីប៉ាម៉ាក់ទេផ្ទះដែលប៉ាម៉ាក់ចែកឲ្យនឹងជួលឲ្យគេទៅយកលុយមកផ្ទះយើង 3,000 ដែរគេឲ្យមួយខែហើយឥឡូវហ្នឹងកូនរស់នៅមួយប៉ាម៉ាក់ហ្នឹងហើយដើម្បីឲ្យខ្លាយកូនកតញ្ញូនៅបំរើប៉ាបំរើម៉ាក់មិនចឹងចាហើយនៅមួយម៉ាក់មួយប៉ាកើតកូនមកម៉ាក់ប៉ាមើលឲ្យអូហើយបាយទឹកផ្ទះម៉ែចាហើយភ្លើងម៉ាក់បងហើយលុយជួលផ្ទះយកខ្លួនឯងអាហ្នឹងកតញ្ញូជាន់កហើយណឃើញទេធៀបប៉ាត់កាប៉ាត់ជាន់កទេបាទចារួមរស់ជាមួយលោកឪពុកអ្នកម្ដាយទៅឲ្យគាត់បំរើយើងវិញឲ្យជួលចឹងហើយនិយាយពីរឿងចាស់ចាស់គាត់បដែបដៅចៅក្មួយក្មួយកូនកូនណាបាទតែខ្ញុំសុំទោសណែលោកប្រុសម្ដងទៀតលោកស្រីម្ដងទៀតខ្ញុំដឹងថាលោកចេះហើយក៏ប៉ុន្តែសុភមង្គលនៅក្នុងគ្រួសារគឺលោកបដៅចាស់តាមបុរាណខ្មែរថាមាន3ចំណុចអីខ្លះទៅបងទី1សច្ចំគឺប្ដីប្រពន្ធត្រូវមានភាពស្មោះត្រង់ជាមួយនឹងគ្នាកដាស់ខ្ចប់ភ្លើងអន់ចិត្តទេកូនប្រុសដើមទ្រូង5ហັດប្រមាត់5ហ៊ុនចេះខ្លាចប្រពន្ធបានសល់លុយចាទី2គឺខន្តីប្តីប្រពន្ធត្រូវស្មោះត្រង់ជាមួយគ្នាធ្វើជាប្រុសត្រូវថ្លៃថ្នូរអានឹងកងខ្ញុំគាត់ប្រាប់ចាជាថ្លៃថ្នូរការងារកំចាំបាច់ស្រីស្រីប្រើការងារណាល្មមល្មមមើលឃើញទើភ្នែកធ្វើទៅមួយទៀតបើប្រពន្ធខឹងយើងជាប្រុសដើមទ្រូង5ហັດប្រមាត់5ហ៊ុនចេះចាញ់ប្រពន្ធដកថយមកគ្រាគេតិចចិត្តមកនិយាយវិញគឺត្រូវគ្នាកុំឲ្យញងញ៉ាំងយកសាំងចាក់លើភ្លើងចាចុះបើករណីខឹងខ្លាំងប្រពន្ធខឹងខ្លាំងតែបរោះនឹងត្រូវធ្វើរបៀបម៉េចបើសិនជាខេខឹងខ្លាំងគេរៀបប្រវិចកៅបោះចោលជូនទៅក្រៅទីហោប្រពន្ធខឹងខ្លាំងជាតិជាប្រុសបើគេដេញទៅដេញចាគេវិចវិចប្រវិចបើគេដេញចេញយើងជាប្រុសថ្លៃធ្នូកុំចេញឲ្យសោះអេបើគេដេញហើយយើងអត់ចេញនឹងគេហៅមុខក្រាស់ហើយខ្ញុំសួរកងខ្ញុំថាបើគេដេញចេញហើយអត់ចេញមិនថ្លៃកងថាថ្លៃកូនបើគេដេញហើយយើងចេញមានតែយើងអន់ទៅវិញទេព្រោះយើងស្ដាប់បញ្ជាគេហេតុនេះដើម្បីកុំឲ្យស្ដាប់បញ្ជាគេគេដេញដេញទៅយើងអត់ចេញចុះបើគេដេញចេញខ្លាំងមែនទែនគេចោលឈូងទៅវិចវិចឲ្យអាហ្នឹងគេមាន version 2ធ្វើរបៀបម៉េចដែរគេអាហ្នឹងដល់គេបោះវិចចោលមកក្រៅចឹងហ្នឹងណាបាននេះតែគេខឹងខ្លាំងយើងមានកំហុសហែចាអញ្ចឹងយើង step 2យើងឲ្យបងវិចខោអាវហ្នឹងធ្វើទឹកមុខស្រងោតស្រងាត់ងាកទៅផ្ទះបង្ហាញថាចង់ចូលវិញខ្លាំងណាស់អូធ្វើហើយយើងដើរចេញយឺតយឺតដើម្បីកុំឲ្យក៏ដើរលឿនពេកខ្លាចគេហៅចូលវិញអត់លឺអមនៅចម្រៀង2បាត់ច្រៀងលោកប្រពន្ធទៀតបាទបាត់ទី1បងជឿជាក់ថាមុំហៅចូលវិញអាយ៉ាចាស់លោកសាងាកសាងាកក្រៅពីតូមនិញនារៀងឆ្ងាយឈប់ជឿពីអង្គេជួងកាគេញុះញងដែរណាចាចាឈប់ជឿពីអង្គេណាឆោមឆាយពេលផ្ដាក់បាយដាំឆ្អិនហៅប្តីចូលផងអត់ទាន់ហៅដល់ខឹងគេខឹងទៀតហ៎ចាបត់ទី2ហាមទៅមុខទៀតព្រោះមកបត់ឆ្ងាយផ្ទះហើយបែរទៅវិញ
រូបខ្ញុំជាជនដែលមានកំហុសខុសហ្នឹងបាត់គេដេញហ្នឹងតំណមចាពេលមកពេលចេញពីផ្ទះមកយឺតចូលវិញឲ្យលឿនសូមនាងដាក់ទងតាមតែចិនដាមើលតែស្ងាត់មាត់យើងចូលផ្លុកចាញ់ភ្លាមចាញ់ចាញ់ទៅវិញយើងចាញ់ទៅទៀតដើម្បីកុំឲ្យឆ្លោះគ្នាយើងបាច់ច្រៀងទៀតទេព្រោះបាត់ចម្រៀងយើងមកបាត់ពីបាត់អត់ប្រសិទ្ធភាពអង្គុយចាំស្ដាប់ឈរចាំស្ដាប់មើលគេស្ងាត់មាត់ចូលវិញតែចូលទៅវិញនេះមិនឲ្យ turn back ទេគឺដាក់អសរ air ឡានអូតូចូលមកចេះអាអាយ៉ាយយកហ្មងបាទគេដេញយើងចាញ់គេជប់ដេញយើងចូលដំណើរហ្នឹងហើយខ្ញុំសួរកងខ្ញុំចាំក្បាច់តបោចេះចាគាត់ថាអាហ្នឹងល្អដើម្បីរក្សាកិត្តិយសគ្រួសារយើងគេដេញយើងចាញ់គេជប់ដេញយើងចូលអ្នកចិត្តខាងគេអត់ដឹងថាយើងឆ្លោះគ្នាទេគេស្មានថាយើងហាត់ប្រានអូយថ្លៃធ្នូកើតទៀតថ្លៃធ្នូអីប្រពន្ធដេញចេញពីផ្ទះហើយណាថ្លៃធ្នូទៀតថ្លៃធ្នូចង់មិនថាមនុស្សប្រុសគេឲ្យចិត្តធ្ងន់ណាបងអាធ្ងន់ចាខុសដឹងខុសត្រូវដឹងត្រូវទទួលកំហុសខ្លួនឯងចុះមនុស្សស្រីវិញបងមនុស្សស្រីខ្ញុំធ្លាប់លបស្ដាប់មកយាយខ្ញុំគាត់បដៅចាបដៅចៅស្រីស្រីហ៎ចិត្តជាមនុស្សស្រីត្រូវឆ្លាតចាបើទោះកាចកាចមានបញ្ញាបើចង់ថាឲ្យប្តីកុំថាមុខភ្ញៀវមានដៃចូលដល់ក្នុងកតុបធ្ងន់មាត់កុំសូវខឹងគ្នាដែរចារៀបចំផ្ទះឲ្យប្តីស្រឡាញ់កុំឲ្យនៅខាងក្រៅវាស្អាតជាងផ្ទះឲ្យផ្ទះស្អាតជាងខាងក្រៅប្តីចូលចិត្តមកចង់រស់នៅមហូបធ្វើម៉េចលៃឲ្យឆ្ងាញ់យកចិត្តទុកដាក់អារឿងអស់ហ្នឹងកុំឲ្យជាជាគិតតែរឿងផ្សេងភ្លេចអារឿងហ្នឹងអត់បានទេចាបងទី2ប្តីមកពីក្រៅមកពីឆ្ងាយតែងតែចង់ថើបកូនអញ្ចឹងសារ៉េកូនរៀបកូនឲ្យស្អាតកុំឲ្យប្តីមកពីឆ្ងាយពុះអស់កម្លាំងចង់មកថើបកូនងាកកូនសបោហៀដល់ណែអានេះប្រឡាក់ផេះអានេះប្រឡាក់ដីមើលម្ដាយនោះជាប់ដៃអង្ដូឯណោះណោអាហ្នឹងក៏អត់បានសុភមង្គលដែរអញ្ចឹងតើតាមនុស្សស្រីយើងហ្នឹងគ្រប់លក្ខដែរគ្រប់លក្ខដែរចាបងចាហ្នឹងតាហ្នឹងគឺអ្នកខ្លះអត់ចេះទុកមុខឲ្យប្ដីឯណាបងបាទអ្នកខ្លះស្ដីឲ្យប្ដីមុខភ្ញៀវហ្នឹងចាអញ្ចឹងក៏វាមិនល្អដែរប្ដីពុនយើងទេមានការអីក៏មិនសូវយករឿងហ្នឹងទៅប្រាប់គេនៅដតីដែរអាហ្នឹងភ្នក់ភ្លើង3ចារឿងពីក្រៅកំនាំចូលមកក្នុងរឿងពីក្នុងកំនាំចូលទៅក្រៅអ្នកខ្លះអត់ដឹងទៅនិយាយតែនេះនិយាយតែនោះប្រាប់គេសាសាប់រឿងខ្លួនឯងទិញទួចចានក្នុងរាវតកិច្ចគ្នាទៅប្រាប់គេគេមិនដសើទៅអូយពូនេះល្អណាស់ចេះហែកគេប្រពន្ធគាត់បានល្អអីមែនទេគេមើលយើងថាចាបងហ្នឹងគឺត្រូវយើងគិតដែរណាចាណែអូនមើលតែអ្នកកំដរសកលរើសមកពីខាងណាដែរបងមិនរើសទេអូនតែកាលណារើសសិនត្រីជ្រើសរើសអូជ្រើសរើសពីខាងណាមកវិញមើលតែអ្នកប្រាជ្ញអូនលោកប្រុសទី1ឈ្មោះរហស្សនាមបណ្ឌិតnickname ប៉ិនដាក់ឲ្យឈ្មោះបណ្ឌិតជ័យទេបណ្ឌិតជ័យអីជ័យប្តីក្រតហ្នឹងមែនជ័យប្តីក្រតទេជ័យនេះជ័យប្រាជ័យមានប្រាជ្ញាជ័យឈ្នះអស់ទុកសោករោគភ័យសត្រូវទាំងឡាយជ័យហ្នឹងគឺថាមានជ័យទទួលយកទេលោកប្រុសទទួលយកអ្នកប្រុសទី2ញញឹមស្រស់ឈ្មោះបណ្ឌិតសួសគឺសួសស្ដីអើអ្នកប្រុសទី3អូនដឹងឈ្មោះអីដែរឈ្មោះអីហើយបងឈ្មោះបណ្ឌិតមានបណ្ឌិតមានអូនមើលតែភ្នែកក៏ដឹងថាមានដែរមិនបានមើលភ្នែកដឹងមានមានមិនបើភ្នែកញសំចៃអាគ្រាន់តែមើលភ្នែកហ្នឹងដឹងចៃញសំចៃទៀតញសំចៃបើកមិនចង់ឲ្យអស់ទេព្រោះដឹងថាខ្លួនអាយុជាង100អត់ហ៊ានបើកឲ្យអស់ពីឥឡូវទេខ្លាច់90ឆ្នាំទៀតមើលលុយលែងឃើញចាអេសំបីដល់ភ្នែកគេចេះគិតណាស់ណាអ្នកភ្នែកតូចតូចកុំអន់ចិត្តណាភ្នែកតូចតូចមានងៅហេងចានេះកូនកលាស់ចឹងដែរទៀនម្ចាស់តាមខ្ញុំស្ដាប់លោកគ្រូចិនគាត់និយាយថាអ្នកភ្នែកតូចតូចមានងៅហេង3ចំណុច3ចំណុចអីខ្លះបងទី1ជិះម៉ូតូតាមផ្លូវមិនងាយដីហុយចូលភ្នែកយើងទេអូមិនបាច់ពាក់វ៉ែនតាណោះទី2ខឹងនឹងគេក៏គេមិនងាយដឹងថាយើងខឹងដែរព្រោះយើងខំប្រឹងបើកភ្នែកសម្លក់គេអស់ហើយបានប៉ុណ្ណឹងអូគេដឹងថាយើងខឹងឯងភ្នែកទូទូចដឹងបាទហើយចុះទី3ភ្នែកគង់សម្បត្តិគង
យ៉ាងម៉េចឧទាហរណ៍ថាផ្ទះលក់គ្រឿងមាសគ្រឿងពេជ្រចឹងណាចា៎ឲ្យប្រពន្ធទៅផ្សារមកផ្លែតឲ្យប្តីហ្នឹងសម្រានចាំអីវ៉ាន់ហ្នឹងកែងលោកគេមកទិញមកសួរមកនាំអីជួយលក់ចែកដនអីលើប៉ៅអ៊ីហ្នឹងលក់មកផាំងទៅចៅចូលទៅក៏អត់ហ៊ានលួចដែរមិនបានអត់ហ៊ានលួចលួចណាអូនឯងមើលភ្នែកព្រឹមព្រឹមចឹងដឹងលក់ឲ្យភ្ញាក់អូចាំភ្នែកហ្នឹងភ្នែកទ្របគង់ហ៎ភ្នែកទ្របគង់ចាភ្នែកគង់សម្បត្តិភ្នែកសម្បត្តិគង់ចាចុះក៏លេខតែមើលខាងនោះវិញស្រីគ្រប់លក្ខទាំង3នាក់នេះឈ្មោះអីដែរតើបងមួយក្មួយទាំង3ហ្នឹងក៏មាន nickname ដែរក្នុងសេរីសួស្តីអ្នកនាងកញ្ញាទី1ប៉ិនដាក់ឈ្មោះឲ្យកញ្ញាកែវកញ្ញាកែវមែនកែវស្រែណាកែវរតនៈរតនៈត្រៃគុណកែវទាំង3របស់ពងពោះគួរគោរពណាមានតម្លៃអូនទទួលយកទេក្មួយយកសាធុអ្នកនាងទី2រហស្សនាមអ្នកនាងកងកងជារង្វង់មូលមូលបងមូលប្អូនយកដូនយតាកងម៉ារួមរស់ជុំគ្នាអាយុយឺនយូរទទួលយកទេកូនឈ្មោះមង្គលទី3អ្នកនាងកញ្ញាទី3ប៉ិនដាក់ nickname ឲ្យគឺកញ្ញាមាសយើទេក្មួយមកជី100ចាត់ជាងឥឡូវហ៎ចុះគាត់ដឹងហាងឆេងដែរបងដឹងសួរប៉ាសួរម៉ាក់ដឹងហើយសិតតែគាត់អ្នកចាអាជីវកម្មខាងហ្នឹងស្រីគ្រប់លក្ខមកកំដរកំពូលនារីគ្រប់លក្ខបាទប្រុសគ្រប់លក្ខមកកំដរកំពូលបរិសុទ្ធគ្រប់លក្ខនៅក្នុងថ្ងៃនេះ20ណាអូនណាចាថ្ងៃក្មួយអើយសេរីសួស្តីកើតមានដល់ក្មួយក្មួយបងបងប្អូនប្អូនទាំង6អ្នកអ្នកកំដរដូចជាកូនប្រុសកូនស្រីចឹងដែរណាចាបាទព្រោះខ្ញុំទៅលបអ្នកខ្លាំងហៅមកកំដរអត់ហ៊ានមកទេខ្លាចអ្នកកំដរហ្នឹងអ្នកកាត់សក់នឹងធ្វើបាបតែខ្ញុំអត់ទេទៀនអត់ទេមិនញោះមិនធ្វើបាបទេមានតែឲ្យពរជ័យសេរីសួស្តីទោះបីអាយុតិចជាងខ្ញុំមែនណាអាយុតិចជាងខ្ញុំមែនតែខ្ញុំគោរពអ្នកទាំង6នាក់ហ្នឹងចាត់ទុកដូចជាម៉ួយរបស់ខ្ញុំអីចឹងចាអូចាត់ទុកធ្វើម៉ួយទៀតម៉ួយឲ្យច្បាស់កលែតណាមិនឲ្យគេព្រមអត់បងតែប៉ុណ្ណឹងហើយព្រមឯណោះបណ្ឌិតមានអូខេដល់គូយកពូកាត់សក់ណាអូខេតែធ្វើដៃប៉ុណ្ណឹងយើងដឹងហេងហើយអូខេខាង3នេះទៀតអញ្ចឹងបាន6ម៉ួយហើយអូលេខបង6ម៉ួយមែនគេហៅថា advertising without paying money អញ្ចឹងហីបងកណេះ3កណេះ3 6ហើយតែបើខាងនេះចេះតែមកញឹមណាកណេះជាប់ឲ្យញឹមទៅឲ្យញឹមមកបែបមិនបាន6ទេអូនគេដាក់រួមមកគូសល់តែ5អីបានទេសល់តែ3គូក៏បានឲ្យគេត្រូវគ្នាមានលេខខ្ញុំនៅមានលេខនៅបងឯងមិនទាន់ឲ្យផងបានអីមានតែខ្ញុំមិនទម្លាប់ផ្សាយពាណិជ្ជកម្មពេលកាត់សក់ទេទៀនព្រោះម៉ោងក៏ខ្លីដែរហើយអ្នកខ្លះវិញអត់ទេមកដល់កាត់សក់កាត់សក់គេមកលេងហ្នឹងគោលម្ដងអីទី1ឲ្យមានភាពសុបាយរីករាយប្រភ្នោល្អវាមានកំ pl ែងមានអីសោះសើចក្នុងជីវិតហ្នឹងឲ្យបានរីករាយច្រើនកើននៅសេរីសុស្ដីទី2វាមានអប់រំអញ្ចឹងខ្លះទី3វាមានបែបអភិរក្សហើយដល់ពេលអ្នកខ្លាំងមកកាត់សក់មិនទាន់បានសើចមួយម៉ាត់ហងគិតរឿងសាយមេជកម្មអូមានអញ្ចឹងដែរបងអេមិននិយាយដើមគេទេទៀនប៉ិនអេដាមលោកជំទាវធ្លាប់ទៅការច្រើនធ្លាប់ជួបហើយអ្នកខ្លះមកដល់ហេកប់អញ្ចឹងមកប៉ិនខ្ញុំមិនប៉ះពាល់គេទេណាខ្ញុំនិយាយតែខ្ញុំទេអេដាមលោកជំទាវណែអង្ញាត្រូវការភ្លេងខ្មែរកាត់សក់អធិហើយអញ្ចឹងគេមកទៅដល់ធ្វើអញ្ចឹងហ្មងឡើងខ្ញុំច្រេញហ្មងណាចាដាមលោកជំទាវត្រូវការភ្លេងខ្មែរកាត់សក់សុំតាក់តងមកទូរស័ព្ទលេខគេធ្វើអញ្ចឹងណាបាទឥឡូវយើងក៏ប្រកាសលេខគេអធិហោបើអធិហោកំប៉ះគេថាថាលេខយើងចោះអធិហោថាយកលេខយើងខ្ញុំមិនធ្វើចាចុះប្រកាសអធិហោមែនណោបើអត់ដឹងទេហោអធិហោបងឯងបាទអេដាមនឹងខ្ញុំទៀវត្រូវការតាក់តងគឺតាក់តងតាមលេខអានេះលេខខ្ញុំនេះជំរាបតាមត្រង់អត់ប៉ះពាល់អ្នកណាសោះហ្មង017អានេះលេខខ្ញុំមែន55ណាគេធ្វើចឹងហ่ะ67 25គេធ្វើចឹងហ่ะអូយឡើងច្រេញហ្មងហេហេអត់ចេះមើលកលៈទេសៈនេះអេដាមនឹងខ្ញុំទៀវក៏ចេះមើលម៉ោងហើយម៉ោងចិត្តដល់ហើយឆ្លៀតថាម្ដងទៀតចា017 55 67 25ហើយបងឯងអាចរកមើលអីបងអាចរកមើលអ្នកកត់កត់
ហេហើយចេញគេខ្លួនឯងមកផ្លែផ្សាយ2ដងនេះអត់គាត់ចង់ថែម្ដងទៀតហេបានហើយ2ដងហ្នឹងបានហើយបានហើយចាហ្នឹងគាត់តែចេញហ្នឹងណាបាទធ្វើឧទាហរណ៍បងណាអូនណាចានេះសបាយផ្លែចម្លែកខអំពីធម្មតាសូមបិញប្រអិនក៏លោកបានមានបរិយបន្ទូលថាថ្ងៃនេះគ្រប់ឋានទាំងអស់គឺអបអរអ្នកបណ្ឌិតសេរីវ៉ែនសិថានិងកញ្ញាលឹមលីដាព្រោះជាគូព្រេងនឹងគ្នាគូព្រឹទ្ធអ្នកមានបុណ្យជួបគ្នាណាអូនណាចាប៉ិតជាស័កសមគ្នាណាបានផ្ញើរបស់មានលក្ខតាមយើងចុះទៅណែបើនឹងនៅយូរក្រែងលោកមេបាលោកចាំណាអូនណាចាអញ្ចឹងហោះតាមម្ចាស់អូនទៅឋានកណ្ដាលមកណាអូនឯងនាំផ្លូវបងចុះទៅណាបើណាចុះមកដីនាំក្រាស់កន្ត្រៃជូតលោកមេបាអរណាស្រូតរូនដីចុះដីនាំក្រាស់ហើយកន្ត្រៃជូតលោកមេបាបាត់អ្នកបណ្ឌិតទេនាមវ៉ែនស៊ីថានឹងកញ្ញាលឹមលីដាជាគូព្រេងប្រណាជាគូព្រេងប្រណាអោះអូនឯងរបស់បានដល់ដៃដូចយើងសេចាមែនសបញ្ជាក់ឲ្យឃើញថាអ្នកបណ្ឌិតសេរីនិងស្រីគ្រប់លក្ខណហ្នឹងគឺជាអ្នកមានបុណ្យព្រេងពងពោះហើយឥឡូវនេះដោយពេលវេលាមានកំណត់យើងខ្ញុំមិនបានច្រៀងបួងសួងទេតែទ្វាជ័យក៏របើកអញ្ជើញលោកអ្នកមានភ័ព្វមានសំណាងឬក៏តំណាងណាមួយមកទទួលរយៈតយើងនាំយើងខ្ញុំទៅជួបអ្នកមានបុណ្យហើយ